ធ្វើឲ្យវាឡានពេតហើយមកចំនៅចំកណ្ដាលឡានពេតអត់ចេះទៅណាឯងកុំទៅហ្មងអត់គិតហ្មងណាមើលឲ្យបងអូនមើលឲ្យមើលម៉ូតូមើលសកម្មភាពវាមិនដឹកបានជិះម៉ូតូមិនស្គាល់ឡានពេតអញ្ចឹងនេះគឺជាសកម្មភាពវីដេអូមួយដែលបង្ហាញអំពីសកម្មភាពបុរសម្នាក់បានជិះម៉ូតូយ៉ាងប្រហើនដែលគាត់ធ្វើសកម្មភាពជិះវ៉ាឡានពេតហើយក៏ធ្វើការពាំងមុខឡានពេតធ្វើដូចគ្មានរឿងអីកើតឡើងទាល់តែសោះដែលសកម្មភាពវីដេអូនេះត្រូវបានអាខោន Facebook មួយឈ្មោះស៊ីសុខៀងដែលគេស្គាល់ថាជាអ្នកគ្រូពេទ្យបានធ្វើការថតវីដេអូនិងបង្ហោះក្រោមចំណងជើងថាពិចារណាតាមការគួរបើសិននៅលើរថយន្តសង្គ្រោះជាសាច់ញាតិបងប្អូនរបស់គាត់ហើយមានឧបសគ្គដោយសារការបើកបរលេឡឺតាមដងផ្លូវរបៀបនេះតើគាត់មានអារម្មណ៍បែបណាហើយនេះក៏ជាឧបសគ្គរបស់ក្រុមគ្រូពេទ្យដែលបញ្ជូនអ្នកជំងឺទៅកាន់មន្ទីរពេទ្យដើម្បីសង្គ្រោះយឺតយ៉ាវដែរសូមបញ្ជាក់ផងដែរថាខ្ញុំបង្ហោះវីដេអូនេះมันមានចេតនាអ្វីក្រៅពីចង់ឲ្យបងប្អូនខ្មែរយល់ដឹងពីការបើកបរនៅលើផ្លូវបើលឺសំឡេងរថយន្តសង្គ្រោះរថយន្តពន្លត់អគ្គិភ័យផ្សេងផ្សេងសូមមេត្តាជាផងហើយសកម្មភាពវីដេអូនេះយើងមើលទៅបរិសម្នាក់នេះហាក់មិនស្គាល់ឡានពេតតលតែសោះមិនដឹងថាគាត់ស្វឹងស្រាមិនដឹងថាគាត់មានបញ្ហាសតិអារម្មណ៍ទេបានជាគាត់ធ្វើសកម្មភាពបែបនេះអញ្ចឹងតាមរយៈវីដេអូនេះសូមសំណូមពរទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាបើកបរឲ្យស្គាល់ថាឡានពេតឬក៏ឡានបលុតអគ្គិភ័យអីហើយធ្វើការអែបទៅដូចមួយរយៈថ្មីថ្មីនេះយើងឃើញថារថយន្តមួយបានពាំងឡានពេតដែរនៅលើផ្លូវសហព័ន្ធរុស្ស៊ីម្ដុំពោចន្ទងត្រូវបានបងប្អូនប្រជាពលរដ្ឋថតបង្ហោះល្បីពេញបណ្ដាញសង្គមឥឡូវមកផ្លែកបរិសម្នាក់នេះទៀតហើយដែលជិះម៉ូតូមកពាំងឡានពេតហាក់គ្មានខ្លាចគ្រោះថ្នាក់បន្តិចសោះឡើយសូមទស្សនាឃ្លីបវីដេអូសកម្មភាពដែលអ្នកគ្រូពេទ្យថតបង្ហោះនិងពិចារណាតាមការគួរអើឲ្យវ៉ាឡានពេតហើយមកចំនៅចំកណ្ដាលឡានពេតអត់ចេះទៅណាឯងកុំទៅហ្មងអត់គិតហ្មងណាមើលឲ្យបងអូនមើលឲ្យមើលម៉ូតូមើលសកម្មភាពវាអត់មានគិតឯងឃើញវាមានឲ្យខ្ញុំពេញតាមវានឹងឡានពេតនោះគេចាំតោវាមើលវាខំខំណាស់ចង់ចូលពេតណាណាតាមនឹងពេតចូលមានតាមអញ្ចឹងឯងខ្ញុំចូលវាទីនេះហាងផ្កាសេរីមង្គលនឹងពិធីការមានទទួលរៀបចំដេគ័រផ្កាស្រស់និងផ្កាជួដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិធីឬទំនាក់ទំនងតាមលេខទូរស័ព្ទ0965577704 077317 1018